ញញោមពុទ្ធបរិស័ទអ្នកអរគុណជាញោមនៅខាងក្រោយការងាររួចហើយសូមអញ្ជើញមកទាំងអស់គ្នាដើម្បីនឹងចាប់ផ្ដើមកម្មវិធីបុណ្យរបស់ញាតិញោមទាំងអស់គ្នាជាដំបូងខ្ញុំព្រះករណាអាត្មាភាពសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះតនត្រ័យគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃនឹងសូមនមស្ការចំពោះព្រះធេរានុធេរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងពិធីបុណ្យនេះសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ពិសេសគឺញោមប្រុសញោមស្រីជាម្ចាស់ដើមទានពិធីតាមបុណ្យដែលមានសទ្ធាជ្រះថ្លាជាយូរខែឆ្នាំណាស់មកហើយតាមតាមមកគឺញោមសូសាលៀបបានរៀបចំបុណ្យបច្ច័យបួននេះជាយូរណាស់មកហើយតែពីរឆ្នាំហើយយំណាឆ្នាំហើយពីរឆ្នាំហើយចឹងមានន័យថាបុណ្យរបស់ញោមកើតអរិយកាលពីរឆ្នាំហើយបុណ្យកើតឡើងដោយការគិតបុណ្យកើតឡើងដោយការនិយាយបុណ្យកើតឡើងដោយការធ្វើចឹងការគិតការនិយាយការធ្វើនឹងមានចាប់តាំងពីថ្ងៃដំបូងរហូតមកដល់ថ្ងៃនេះដែលលោកហៅថាបុព្វចេតនាមនចនចេតនាថាបរមរចេតនាចេតនាកើតមាននៅពេលមុនធ្វើបុណ្យចេតនាកើតមាននៅពេលកំពុងតែធ្វើបុណ្យចេតនាកើតមាននៅពេលដែលធ្វើបុណ្យរួចហើយចេតនាគឺបំណងជាថ្លាក្នុងការធ្វើបុណ្យកុសលរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាអញ្ចឹងញោមសាលៀបជាមនុស្សដំបូងដែលជាអ្នកមានគំនិតចង់ធ្វើបុណ្យហ្នឹងក៏ចែកផ្សេងផ្សេងក៏ស្របតាមយល់តាមអញ្ចឹងបុណ្យក៏កើតឡើងតាមលំដាប់កាលការរួមសាមគ្គីគ្នាជាឯកច្ឆន្ទរហូតមកដល់ពេលហ្នឹងចង់សូមអនុមោទនាព្រះអរចំពោះបុណ្យកុសលញាតិញោមពុទ្ធបរិស័ទឯកានមានអស់រយៈកាល2ឆ្នាំយល់មកមកច្រើនណាស់បងអញ្ចឹងថ្ងៃនេះជាថ្ងៃសុខមួយកើតខែទុតិយាសាទឆ្នាំចសម្រាប់ទិសាពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី13ខែកក្កដាគ្រិស្តសករាជ2018ជាថ្ងៃសូត្រមួនកម្មវិធីបុណ្យដែលញាតិញោមពុទ្ធបរិស័ទចង់ធ្វើនៅក្នុងឱកាសនេះចម្រើននៅព្រះបរិសង្ខេបប្រមូលកសលផលបុណ្យគ្រប់យ៉ាងពីញោមបានបំពេញតាំងពីដើមរហូតមកដល់ថ្ងៃនេះឱកាសនេះប្រទេសជួនទៅដល់បព្វការីជួនមានមេត្តាបេតាជីដូនជីតាញាតិការទាំង7ឋានដែលបានបាក់បែកចែកឋាននៅកាលលោកខាងមកហើយជាពិសេសគឺស្វាមីរបស់ញោមនិងឪពុករបស់ញោមឪពុកកើតឪពុកក្មេកញាតិមិត្ត
ចិត្តឆ្ងាយបង្កើតនឹងថ្មីទាំងអស់ដែលជាមេតិការទាំងអំពីសន្តានចឹងយើងបានបន់បានកសលគឺសេចក្តីសុខសេចក្តីចម្រើនដល់ខ្លួនព្រោះខ្លួនជាអ្នកធ្វើឬហើយយើងនឹងទេសកសលជូនដល់អស់លោកទាំងអស់នោះហើយមិនត្រឹមតែអស់លោកទាំងអស់នោះគឺយើងនឹងទេសជូនទៅដល់សពសត្វទាំងអស់ដែលមាននៅក្នុងវាលវត្តអសង្សារស្លាប់ការស្លាប់មិនដឹងនៅទីណាក៏យើងតាំងចិត្តឧទ្ទិសកុសលផលបុណ្យទាំងអស់នៅដែរគ្រប់គ្នាចឹងហើយសូមយោគទាំងអស់ដែលមានសទ្ធាជ្រះថ្លាព្រះទានរសាសរភិវលានៅក្នុងពិធីបុណ្យនេះដែលយោគអាតបុណ្យបច្ច័យ4បុណ្យចម្រើនជួនបុណ្យកតញ្ញូខ្ញុំសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រៀបចំកាយវិការចិត្តដើម្បីឲ្យឋិតនៅក្នុងកម្មវិធីបុណ្យបានបានកសលបានច្រើននូវទិសកសលជួនទៅដល់អស់លោកនូវសព្វសត្វទាំងអស់បានច្រើនសូមអនុមោទនាបុណ្យបច្ច័យ4ចម្រើនបច្ចុប្បន្ននិងកតញ្ញូសូមអនុមោទនាសូមអនុមោទនាកម្មវិធីបុណ្យនៅក្នុងថ្ងៃសូត្រមន្តនេះសូមអនុមោទនាសូមវិបត្តិបតពីរយៈសពសម្បត្តិសិរីសតពុគ្គលសាជាបតតាំងព្រោះដំណាងរលាវិបត្តិបតពីរយៈសពសម្បត្តិសិរីសពបៃវិនិស្សាជាបតតាំងព្រោះដំណាងរលាវិបត្តិបតពីរយៈសពសម្បត្តិសិរីសពរូបវិនិស្សាជាបតតាំងព្រោះដំណាងកលាំងសូមប្រកាសណាទាំងឡាយចម្រើនព្រះបរិត្តជ័យយ៉ាងមានគល់ដើមបីការពៀមជានៅវិបត្តិទាំងឡាយគឺស្ដីអត្រៃនឹងពួងអើបែងញ៉ាំទុកញ៉ាំភ័យញ៉ាំរោគទាំងអស់ឲ្យវិនីបាត់ទៅសុគេកម្មេចរូបេងគិរិសេខរតតេចន្តលខេវិវេនេតិបេអថេចក្យមេតរុវណ្ណកហនេកេអវធម្មិកេតេបុមមេញ្ញន្តោទេវិជលតលវិសមេយៈកកានធម្មញ្ញាធិយសតន្តាសន្តិកេញ្ញមនិកាវចនំសតវោមេសន្តន្តតម្មសវនកាលោអយំបតន្តតម្មសវនកាលោអយំបតន្តតម្មសវនកាលោអយំបតន្តមុទសៈភៈទេវតោអរហតោសម្មាសម្ពុទ្ធេសញ្ញមុទសៈភៈគាវតោអរហតោសម្មាសម្ពុទ្ធេសញ្ញមុទសៈភៈគាវតោអរហតោសម្មាសម្ពុទ្ធេសសញ្ញមុទសៈភៈគាវតោអរហតោសម្មាសម្ពុទ្ធេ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 សញ្ញមុទសៈភៈគាវតោអរហតោសម្មាសម្ពុទ្ធ
ายจะไม่ตามมังสารนังกายจะไม่สังขังสารนังกายจะไม่ทุกขยามปวดขังสารนังกายจะไม่ทุกขยามไปตามมังสารนังกายจะไม่ทุกขยามไปสังขังสารนังกายจะไม่ตัดเอยำไปปนยำสารนังกายจะไม่ตัดเอยำไปตอมมังสารนังกายจะไม่ตัดเอยำไปสังขังสารนังกายจะไม่สังปุถุทวิสัญจะตวิจะสัญจะสหัสเกปัญจะสัตตสหัสเนนะเมียเมเสรสาหังเมสังธรรมังจะสังขังจะอัตเรนเนนะเมียเมหังนัมมการานุเปียเวนะหันทวาสเปวาจเวอเนกาอันตรายาเวเนสันตุหาเสสตาสัมปวนเทปัญจปัญญาสัญญาจะตาเวสัตสหัสเกตสัสตัสหัสเนนะเมียเมเสรสาหังเตสังธรรมังจะสังขังจะอัตตะเรนะนะเมียเมหังนะมะการานุเปียเวนะหันวาสเปอปาตะเวอเนกาอันตรายาเปเวนะสันตุอาเสสตะสัมปวนเทนะวันตรสเตทัจจาไลสสหัสเกเวสัทเทสัทสหัสเนนะเมียเมเสรสาหังเตสังธรรมังจะสังขังจะอัตเรนะนะเมียเมหังนะมะการานุเปียเวนะหันวาปาจเวอเนกาอันตรายาเปเวนัสันตอาเสสตอยิสันตังสันเตจาตาเตสารณะสารณะเอทะโลกันตะเรเวียพมเมียพมเมียยะกุณะกะนะกะนะชิยวะตาสัพพะกาลังเอเตอายันตะเตวิยะวะระกะนะกะมะเยเจวะสันตาสันตาสันตาสเหตา
ម្មទេវវចនំសតមគង្គសមគង្គបេសុជាកវាលេសយាកាទេវជាព្រហ្មណយានអមហេតតង្គញ្ញាញ់សពសម្បានទេសថាកាន់សពេតង្គវាសមគិយសាសនេរតាបមតរហេតាហន្តុអរិយខន្ធវិសេសតោសាសនាសច្ចលកសវតិភវតោសបតិយសាសនំបច្ចលកញ្ញទេវិរិយខន្ធទសាបតិយថំអំតសហសាពេហេញាតិភិយញ្ចទ្វេតសវាសានិចិន្ទយងសសទេវកាទិរាសញ្ចន្ទយន្តាបេណេវជានិងសមង្កលញ្ចកវាលសហសេសុតសសុជេណតតតខង្កលំជាតាំយាវាប្រមនិវេសនាយ៉ាងលោកនិយថោទេសេសេសាបបាបវេនិងនានយ៉ាងសតវាសបតកេហេមិញ្ចន្តាសង្ឃយានរិយតេកណបេតំមង្គលន្តំនមមហេបនិធានតោបថាយតតកតសតសភារមយោទេសឧបបារមយោទេសបរមត្ថបារមយោបញ្ញមហាបរិជាកេតេសោចរិយាបច្ចមភវេកពិវេកន្តិញតាំងអពិណាខមណិងបធានិចរិយំពុទ្ធិបាលង្ខេមិយអវិជ្ជយំសាភញ្ញតញ្ញាណបដិវេធំអវលកតរតំមេទេសាពេពេមេពុទ្ធកុណេអវិជ្ជធ្វាវេរេសតិយមរតិងបរតិងករំថោអាយាស្មាអនន្តតេរោវិយការិញ្ញយថាកបាធបេតវាកោរេសតសហសេសុចាកវាលេសតេវតាយាសានហានតេ
យានចវេសាលិយំបរេរោគិមនោសតោភេកសម្បតានទេវធម្មយានកាបមន្តរតិយភេសិបរៈតន្តំព្រះនាមមេហេมะอันตะละเขตะตะกะตังเตวะมะนะสัพพะจิตังปัฏฐังนะมาสัมมะสวัตถะหาตะยะนิทะพุทธานิสัมมากะตานิพุมเมนิเวียะอันตะละเขตะตะI'm not a man.
ខរេអភិសេកេសាពពុទ្ធេអនង្គាយបតោបមោសតកតំសមង្គលំសពពេយថំសហថេតំសកនាសមហតតោចសយថំនាមបច្ចារីសពតេកេតំកាយកម្មំវិជាកម្មំបតេកេតំបតេកេតំមនោកម្មំបណៃទីបតេកេណាបតេកេណានិកាតវានលបន្តតេបតេកេណេសំញោមទាំងអស់គ្នាតាមចិត្តដើម្បីស្ដាប់ព្រះសង្ឃសូត្រធម៌ដើម្បីប្រកបនូវពុទ្ធវិស័យគឺព្រះពុទ្ធរូបដែលញោមបានជៀវពីទីផ្សេងផ្សេងមកតាមទំនៀមទម្លាប់ប្រពៃណីបទសាសនាខ្មែរយើងយើងត្រូវអភិសេកដើម្បីឲ្យវត្ថុដែលជារូបរាងនៃព្រះសម្មាសម្ពុទ្ធខ្លាយទៅជាព្រះពុទ្ធជាពិតប្រាកដតែទួលត្រាស់ដឹងហើយយើងគោរពបូជាចំពោះព្រះសម្មាសម្ពុទ្ធដើម្បីសេចក្តីសុខសេចក្តីចម្រើនរបស់យើងទាំងអស់គ្នាចាំជាណាសំរតនាព្រះអង្គធម្មធានមកចាប់ធោះខ្លួនខ្លួនសំចម្រើនពរដល់ញោមទាំងអស់ណាពរពិធីចម្រើនព្រះបរិត្តក៏ចប់ទៅហើយឥឡូវចូលដល់ពិធីអភិសេកប៉ុណ្ណាអភិសេកមកពីអភិពុពវត្តសេចក្តិធាតនុបច្ច័យប្រែថាតំកំតំកើងស្រោចស្រោពុទ្ធសិទ្ធិពរចឹងនៅក្នុងពេលនេះយោបានជាវព្រះថ្មីបើណាមិនតន់បានអភិសេកកាលពីមុនមកយើងសន្មតថាព្រះនៅជាឈើឬក៏ថ្មឬក៏ស៊ីម៉ង់តែពេលនេះយើងបំបត្តិពាក្យថាស៊ីម៉ង់ពាក្យថាថ្មពាក្យថាឈើចោលល្អណាដើម្បីតំកុំតំកើងឲ្យគង់គួឲ្យមានហៅថារិទ្ធមានអំណាចមានបារមីឲ្យមានហៅថាប្រធោ84ព្រមធម្មខណ្ឌណាស្រោចស្រពធម៌ទាំងអស់នឹងដើម្បីចុះនៅក្នុងពេលអភិស័យនេះបងអញ្ចឹងខ្មែរយើងទូទៅឲ្យតែជៀវព្រះមកថ្មីហើយមិនអស់ចិត្តទេត្រូវតែធ្វើជាវិធីពុទ្ធិវិស័យឬអវិស័យដើម្បីស្រោចស្រពនៅគុណធម៌ដែលព្រះសម្មាសម្ពុទ្ធលោកបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណមកជាវិស័យពុទ្ធគឺធម៌ទាំង84ព្រមធម្មខណ្ឌហ្នឹងបងណាដើម្បីស្រោចស្រពស្រោចចុះទៅវត្ថុទាំងអស់ហ្នឹងឲ្យទៅជាពុទ្ធពុទ្ធពុទ្ធមែនបងចឹងដូចនេះហើយជាសង្ខេបខ្លីៗខ្ញុំណាបាទលោកគ្រូអាចារ្យអរិកាមាន
សន្និការអំបញ្ញមិញនេះមិនឲ្យវែងប្រមាណទេក៏ប៉ុន្តែនៅក្នុងពិធីអភិសេកគឺយើងសូត្រធម៌ទាំងអស់គ្នាតាំងពីព្រះសង្ឃតាំងពីញាតិញោមពុទ្ធបរិស័ទប៉ុណ្ណាដើម្បីពុទ្ធដូចគ្នាការអភិសេកនឹងដើម្បីលើកកម្ពស់កាលព្រះទាំងអស់គ្នាស្វាគមន៍ពីគុណរបស់ព្រះទាំងអស់គ្នាប៉ុណ្ណាចឹងសូមអុជធូបអុជទៀនបន្តពីទីញោមណាដើម្បីអភិសេកព្រះបងពូមុនយើងសូត្រមន្តបងឥឡូវយើងអភិសេកហើយញោមបានធ្វើបន់មកក្នុងពេលនេះបានពីផ្នែកបងណាផ្នែកទី1បន់កតញ្ញុតៈវេទីហើយនឹងបច្ច័យបួនយមរាជជនទៅផ្នែកទី2បាននេះថាអភិសេកព្រះញោមណាហើយអភិសេកព្រះបានបន់ច្រើនដល់ញោមណាបងពួកយើងទៅស្រុកខ្មែរឲ្យទៅធ្វើបន់យមរាជជនបន់កតញ្ញុតៈវេទីគេតែតែទិញព្រះយមអភិសេកជាមួយគ្នាបងណាអង្គៀបបីគេរំលឹកឃើញថាព្រះក៏មានគុណទៀតហើយណាក៏មានគុណបងណាហើយមានអភិស័យដូចគ្នាក្នុងភពបង្កើតជាងដូចគ្នាហើយការអភិស័យនេះមានច្រើនមានថាតាំងពីពុទ្ធិអភិស័យមានថាបិតាអភិស័យបរិជាអភិស័យបងណាហ្នឹងហើយតែក្នុងពេលនេះយើងក៏ចាត់ទុកថាមានថាអភិស័យហើយពុទ្ធិអភិស័យណាចឹងរួមជាមួយគ្នាហើយកូនចៅក៏មានការលំគំកើងយោគទាំងដែរអភិស័យយោគមានតាអភិស័យបានយកលំគំកើងយោគជាមានតាដ៏ពិសេសដែរបងណាគេហៅថាសម្ញអភិស័យណាណាអភិស័យពូជន់ដែរជាសម្ញដូចយោគជាមានតាមែនណាណាជាមានតាបាននិយាយថាជន់ជាសម្ញសម្ញនេះគឺសម្រាប់បែកមានតារបស់កូនបងណាអញ្ចឹងនៅក្នុងពេលហ្នឹងបាទពូនបានសរចាណាណាតាំងពីថ្មដល់មកជាងដែលបានធ្វើពុតអភិស័យជាងគេបាទថាពុតកតញ្ញូដល់កតញ្ញូអត់មានអភិស័យលេចចូលលើប៉ុន្តែពេលនេះយើងលេចចូលនឹងតើហើយណាបើនិយាយចឹងហើយក៏ញោមធ្វើយ៉ាងដែរតាមមុនណាញោមក៏ចង់បានតែមិនដែរធ្វើយ៉ាងដែរហើយក៏មិនអីទេតែញោមមានសមត្ថភាពធ្វើបាទក៏ធ្វើហើយបន្តមកចូលពេញព្រះនឹងមកដាក់ជាងទៀតនឹងពេញទៀតតាមមុនអត់ខ្លាចតែទៀតឬសូចឹងថាបានពុតបើខ្ញុំទុកនឹងសិនណាហើយយើងអភិសេកសូត្ររំលឹកនឹងគុណព្រះដល់ខ្លីខ្លីសិនហើយចាំយើងបាច់ការក្រោយបងសូមអធិមោទនីសាធុសូមអធិមោទនីនមស្ការព្រះរតនត្រ័យដោយសង្ខេបបងប្អូនគ្នាសូមអធិមោទនីសាធុឥតិបិសោភិក្ខុវេរហង្សាមមសម្ពុទ្ធោវេជាចរណសម្មានោសក្កតោលោកវិទូអមតរោបរិសត្តមមសារតិសតតេអ្នកវត្តតំមសាន
Oh, God.
วิปันเตวันเตมิปันเตเพกะวิสัพเพอัปปะระตังธัมมะตะวิปันเตเมยะกะตังปัญญังสัพวินะนะปารมีสัมปันนาสัพเพกะวิยะอิตัปปะติยันนะอุปปารมีสัมปันนาสัพเพกะวิยะอิตัปปะติยันนะปารมันทัปปารมีสัมปันนาสัพเพกะวิยะสัมปันนาสัพเพกะวิยะอิตัปปะสีละอุปปารมีสัมปันนาสัพเพกะวิยะอิตัปปะสีละปารมันตะปารมีสัมปันนาสัพเพกะวิยะอิตัปปะเนคัมมะปะสัมปันนาสัพเพกะวิยะอิตัปปะเนคัมมะอุปปารมีสัมปันนาสัพเพกะวิยะอิตัปปะเนคัมมะปารมันตะปารมีสัมปันนาสัพเพกะวิยะอิตัปปะปัญญาปารมีสัมปันนาสัพเพกะวิยะอิตัปปะปัญญาอุปปารมีสัมปันนาสัพเพกะวิยะอิตัปปะปัญญาปารมัตถปารมีสัมปันนาสัพเพกะวิยะยัมมารมัยสัมปันนาสัพเพกะวิยะอิตัปปะวิริยะอุปปารมัยสัมปันนาสัพเพกะวิยะอิตัปปะวิริยะมาตะปารมัยสัมปันนาสัพเพกะวิยะอิตัปปะทันมารมัยสัมปันนาสัพเพกะวิยะอิตัปปะทันเตอุปปารมัยสัมปันนาสัพเพกะวิยะอิตัปปะทันเตปารมัตถปารมัยสัมปันนาสัพเพกะวิยะอิตัปปะสัจจปารมัย
bàn nào sao kết cơ viê y tế phê sáng chào bà bà râm mây xâm bàn nào sao kết cơ viê y tế phê sáng chào bà râm mây thật bà râm mây xâm bàn nào sao kết cơ viê y tế phê sáng Yeah.
ិបតិបនិព្វាយសម្បសម្បតិសតិយសត្វទុក្ខវិនិស័យបរិតាំងព្រុកមានលក្ខវិបតិបនិព្វាយសម្បសម្បតិសតិយសត្វបៃវិនិស័យបរិតាំងព្រុកមានកលាំងវិបតិបនិព្វាយសម្បសម្បតិសតិយសត្វរូបវិនិស័យបរិតាំងព្រុកមានកលាំងសូមប្រកាសណាទាំងឡាយចម្រើនព្រះប្រិទ្ធជ័យមង្គលដើម្បីការពៀបជាដល់វិបត្តិទាំងឡាយគឺសេចក្តីអន្តរាយទាំងពួងដើម្បីនឹងយ៉ាងຕົកយ៉ាងភ័យយ៉ាងរោគទាំងអស់ឲ្យវិនិច្ឆ័យបាត់ទៅកេកំមេចរុពេងគិរិសខាតដេចានតលកែវិមានណេតិបារាទេចគិមេលោកាហានេកាវតមេកេតេភំមយាចាយានតេវិរចលតលវិសមេយាកកន្តបនិយគិតតំថាសន្តិយានមុនិវរវចនំសាធវមេសនន្តធម្មសវនកាលោយមបតន្តសម្បពុទ្ធេសមានសម្ភាវយេអ
បរិមាណังមេតัญญសាបលកាស្មង្មានសម្ភិវិយេអបរិមាណังអថង្គតយតរិយញ្ញសម្ភិតានវេរังអសបតិងតតញ្ចរិញនិសន្នាវាសយានាវាយាវតាសវិកតមតអេតังវតังអតតយព្រហ្មមេនិងវិយរังឥទ្ធវិហតតញ្ចានុបកម្មសីលវេតាសន្និនសម្បន្នោកម្មេសវិន័យកេតេងយតកាបស័យយ៉ាងបណ្ណេតិងតេយៈយានតោពតិយាមោលេសាចានតេងនន្ទេវតនោអេវែងខ្វែងវិជ្ជយោហើយជិយាសច្ចយមង្គលេអបរាជិតបានលង្កេសេសេបោកាលេអភិសេកេបពុនធានេងអាកាបតោបមរតិសនាកតੰសមង្គលੰសពភិតੰសហតិតੰសកណោសមហតោសញ្ញាធានព្រមបច្ចារិសពតេកេណេងកាយកម្មង្វាចាកម្មង្បតេកេណេងបតេកេណេងមโนកម្មង្វនិតិតេបត្យាកេណាបត្យាកេណានិកាតវានលបន្តតេបត្យាហេណេសាពិតិយាវិវេកចន្តោសោអាចងរៃទាំងពួយទាំងឡាយប្រែចែងគឺតាចលឲ្យជាវៀងចែងឆ្ងាយទៅសាបរោគកោវិណាសតោសោមឲ្យរងទាំងពួងរបស់អ្នកជាសាស្បាយទៅមេតេភវៈខ្វន្តរៃយោអន្តរៃកំបីមានតាអ្នកឡើយសុភ័យទីឃាយុកោភវៈសោមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងញភវៈតនតៃលេសនៃចੰងវត្តិអាយតាចាតារោធម្មាវតន្តិអាយវណ្ណោសុខังបលាំងតគឺពោទាំងឡាយគួនប្រកាគឺអាយុមួយពលសម្បលកាយមួយសេចក្តីសុខមួយឡើងមួយរំលែងចម្រើនអកាជាមេតអ្នកដែលមានសេចក្តីអន្តាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រក្រតីនិងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមឬដែលចម្រើនដោយវៃគឺជាប្រាជ្ញា